អីមីដឹងថាខ្ញុំជាអ្នកណាទេទីតើមើលតើខ្ញុំជាអ្នកណាហាអ្នកអីមីគឺអូនណាអូនទៅតែចង់ចាំថ្ងៃក្រោយគំនិតសានយ៉ាងទៀតយ៉ាងម៉េចហ្នឹងបងយ៉ាងម៉េចហ្នឹងគ្មានអីទេបងគាត់តែចង់ប្រាប់អូនថាបងមិនចូលចិត្តការលេងសានយ៉ាងទេបានបានហើយថ្ងៃក្រោយអូនមកលេងសើចជាមួយបងទាំងអស់ហើយក៏និយាយច្រើនជាមួយបងដែរប៉ុណ្ណឹងបានទេបងគ្រាន់តែនិយាយថាថ្ងៃក្រោយកុំឲ្យធ្វើអញ្ចឹងទៀតថ្ងៃនេះបងលើកលែងឲ្យហើយមើលអូនចោះពួកយើងជិតទីកាទៅហើយរឿងអីត្រូវខឹងគ្នាទៀតអូនខ្លាចរឿងរៀបការអូនខ្លាចយើងរៀបការហើយនឹងមានផលអាក្រក់ដល់ពួកយើងទាំងពីរនាក់មានផលអាក្រក់អីទៅប្រហែលជាមកកលការនេះតាមពីការចាប់ផ្ដើមគឺខុសគ្នាប៉ុន្តែវាសនាធ្វើបាបយើងគឺចម្រុះឲ្យយើងទាំងពីរនៅជាមួយគ្នាប្រហែលនេះគឺវាសនាហើយតើបងជឿដែរទេអ៊ីមីងបងជឿគឺទេវតាបានរៀបចំឲ្យពួកយើងនៅជាមួយគ្នាហើយនៅក្រៅពីដែលពួកយើងរៀបការហើយបងនឹងខ្លាំងទៅជាប្តីអូនមួយជីវិតហើយចាស់ចាស់ពេលរៀបការបងទៅទទួលអូននៅផ្លូវមកທາງអូនទៅផ្ទះតាអួយជាផ្ទះខាងស្រីចាស់អុយខ្ញុំស្អាតទេសើបាយបងភ្លេចចាតែតកាលដែលមិនសប្បាយចិត្តនោះទេព្រោះថាថ្ងៃនេះខ្ញុំរៀបការចេញពីទីនេះថ្ងៃក្រោយពេលដែលខ្ញុំមកវិញទុកថាខ្ញុំជាភ្ញៀវចាស់ខ្ញុំមិនដាច់គិតថាយើងទៅពីអ្នកមានរឿងមិនសប្បាយចិត្តទេឯងនិយាយចឹងខ្ញុំក៏ក្តៅណាស់សើបាយឯងក៏មានអាយុច្រើនដែរឯងក៏គួរតែគិតពីរឿងខ្លួនឯងណាត្រូវហើយខ្ញុំអាយុច្រើនហើយតែរឿងទាំងនេះត្រូវពឹងលើនិស័យបើនិស័យមិនទាន់មកដល់ទេយើងប្រឹងក៏អត់ប្រយោជន៍ដែរនាងទៅប្រសានាងបានសម្រេចហើយខ្ញុំក៏សរសើរនាងហើយក៏ជូនពរនាងដែរខ្ញុំរៀបចំកញ្ចប់ក្រហមមួយជូននាងប្រាក់ខែមួយខែខ្ញុំឲ្យទៅនាងប៉ុន្តែពេលដែលខ្ញុំរៀបការនាងត្រូវសងមកខ្ញុំវិញឲ្យច្រើនទឹកចិត្តចាស់ខ្ញុំសងនាងជាទ្វេដងបងស្រីខ្ញុំសងលុយទិញបាយហូបផងអ
ៅយើងតើអុយខ្ញុំទៅហើយខ្ញុំហៅបងប្រុសម្ដងទៀតថ្ងៃក្រោយខ្ញុំមកសាមលេងបងណាសៀវប៉ាខ្ញុំទៅហើយទៅចាជូនពរនាងឲ្យមានសុភមង្គលអ្នកម៉ាក់អ្នកម៉ាក់ផ្លេចលាខ្ញុំហើយហ៎ខ្ញុំមានដំណើរមកចាំជូនអ្នកម៉ាក់អូការពិតគឺម៉ាក់ផ្លេចណាសុំតោះសុំតោះអំណរអ្វីទៅកោះហានេះគឺខ្ញុំធ្វើដល់ខ្លួនឯងអ្នកម៉ាក់ថ្ងៃក្រោយអ្នកម៉ាក់ត្រូវតែមកមើលឈៀវឈៀវផងឈៀវឈៀវម៉ាក់ទៅហើយម៉ាក់មិនកោះបីនឹងកូនតែម៉ាក់ឧស្សាហ៍មកមើលកូនអ្នកម៉ាក់ខ្ញុំនឹកអ្នកម៉ាក់ណាតាអុយតាមប្រពៃណីគឺលោកប៉ាបីខ្ញុំឡើងឡានប៉ុន្តែខ្ញុំគ្មានលោកប៉ាលោកដាច់ជាបងថ្លៃជំនួសគាត់ទៅបងជាអ្នកខ្ញុំទៅនៅផ្ទះបងឥឡូវគឺបងមកជូនខ្ញុំទៅនាងរួចបានសុខសាន្តទៅថ្ងៃក្រោយកើតកូនឲ្យគាត់ត្រូវថែប្តីមើលកូនជ្រៀងចម្រៀងឲ្យពីរោះឲ្យតែនាងអាចសប្បាយចិត្តខ្ញុំស្កប់ស្កល់ហើយហើយបងមិនស្អប់ខ្ញុំទេខ្ញុំមិនស្អប់នាងទេពេលទំនេរមកមើលផងឈឺឈឺមិនអាចអត់ម្ដាយទេហើយយ៉ាតាអូយតាអូយហាថ្ងៃនេះឯងបានធ្វើបងថ្លៃគេហើយអាយ៉ាឯងតែងខ្លួនបានស្អាតបាតមែនឯងពិតជាមនុស្សល្អណាស់ធ្វើតែអំពើល្អមិនត្រឹមតែមិនយកចំណេញធំទេសូម្បីតែចំណេញតូចតាចក៏មិនយកដែរកំភ្លេចណាផ្ទះថាទៅអួយគឺជាផ្ទះម្ដាយខាងស្រីឡានទៅថ្ងៃនេះនៅក្នុងថ្ងៃមង្គលការនេះខ្ញុំជាអ្នកប្រពន្ធមង្គលការអ្នកនាងមេអំបៅនិងលោកប៉ៃអ៊ីមីហើយសូមឲ្យអ្នកទាំងអស់គ្នាមកធ្វើជាសាក្សីនៅក្នុងពេលវេលាដ៏ពិសិដ្ឋនេះអ្នកនាងលីណាតានាងស្ម័គ្រចិត្តរៀបការជាមួយលោកប៉ៃអ៊ីមីរួមសុខទុក្ខជាមួយគ្នារស់នៅជាមួយគ្នាស្រឡាញ់គ្នាដល់ចាស់រស់នៅជាមួយគ្នាអស់មួយជីវិតទេប៉ៃអ៊ីមីង
លោកជឿជាក់ថាមង្គលការនេះគឺព្រះជាម្ចាស់ជាអ្នកផ្សំគុំហើយព្រមទទួលស្គាល់ព្រមទទួលយកមេអំបៅធ្វើជាប្រពន្ធលោកទេខ្ញុំស្ម័គ្រចិត្តព្រះជាម្ចាស់ធ្វើឲ្យលោករស់នៅលើលោកនេះលោកគួរតែទន់ភ្លន់ស្លូតបូតនិងស្រឡាញ់ភរិយាលោកហើយត្រូវគោរពគ្នាលោកនៅជាមួយគ្នាទាំងពីរនាក់ត្រូវបំពេញតួនាទីលោកជាស្វាមីអស់មួយជីវិតលោកបានសន្យានៅចំពោះមុខព្រះជាម្ចាស់និងមហាជនលោកស្ម័គ្រចិត្តធ្វើបែបនេះទេខ្ញុំស្ម័គ្រចិត្តមេអំបៅនាងជឿជាក់ថាមង្គលការនេះគឺព្រះជាម្ចាស់ជាអ្នកប្រទានជូនហើយនាងព្រមទទួលស្គាល់ប៉ៃវិញធ្វើជាស្វាមីនាងទេខ្ញុំស្ម័គ្រចិត្តគឺព្រះជាម្ចាស់ធ្វើឲ្យនាងរស់នៅលើលោកនេះនាងគួរតែប្រើភាពទន់ភ្លន់ត្រឹមត្រូវមករស់នៅជាមួយគេត្រូវគោរពគេជួយគេរស់នៅជាមួយគ្នាតែពីរនាក់ហើយបំពេញតួនាទីជាភរិយាអស់មួយជីវិតនាងបានសន្យានៅចំពោះមុខព្រះជាម្ចាស់និងមហាជនតើនាងស្ម័គ្រចិត្តទេខ្ញុំស្ម័គ្រចិត្តសូមព្រះជាម្ចាស់ផ្ដល់សំណាងដល់ជាជាតិមួយគូនេះសូមឲ្យបាយអ៊ីមីនិងភរិយារស់ផុតពីទុក្ខមិនក៏តើអ៊ុយមិនតោះទេថ្ងៃនេះអ្នកណាមកឬអត់មិនសំខាន់ចំណាសំខាន់គឺអូនជាតួឯងនៅចំពោះមុខព្រះជាម្ចាស់គេបានជាប់វិស័យនឹងគ្នាសូមលោកធ្វើជាសាស្ត្រីមានអ្វីថាស្គប់ចិត្តល្អប្រសើររបស់គេផ្ដល់ពីពេលនេះតទៅបងគឺជាបងឯងរបស់អូនហើយខ្លាចជាសាស្ត្រីម្ចាស់ក្នុងសេចក្តីស្នេហាគេហើយធ្វើឲ្យពួកគេចងចាំពីពាក្យសម្បត្តិ10ពិសិដ្ឋដែលពួកគេធ្វើឡើងនៅថ្ងៃនេះព្រះជាម្ចាស់ជាទីគោរពអាមែននៅទីនេះខ្ញុំប្រកាសអ្នកទាំងអស់គ្នាធ្វើជាសាក្សីជាមួយគ្នាកូនកំឡោះកូនក្រមុំបដូរជាជាតិគ្នាសំទុះខ្ញុំមកជិះពេលហើយជូនពរមានសុភមង្គលជូនពរស្វាមីភរិយាថ្មីស្រឡាញ់គ្នាជារៀងរហូតនាងជក់បារីទៀតហើយឥឡូវនាងជក់កាន់តែច្រើនហើយកុំជក់ច្រើនពេកម៉ាថ្ងៃនេះគឺថ្ងៃមង្គលការពួកគេយើងគួរតែសប្បាយចិត្តជួបពួកគេមើលចោះនាងជក់បារីស្ទើរតែនិយាយលេងចេញទៅហើយអាយ៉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 ាមិនអីទេឯងចង់ញ៉ាំស្ករមកពូឲ្យឯងញ៉ាំនេះអរគុណលោកពូខ្ញុំចាំពូបានពូជាអ្នកចុងក្រោយដែលទៅដល់ព្រះវិហារអូឯងក៏បានទៅព្រះវិហារដែរតើឯងធ្វើជាអ្វីដែរខ្ញុំគឺកូនអណ្ដងអ្នកមីងតើពូគឺអ្នកណាខ្ញុំជាបងប្រុសអ្នកមីងមានបងប្រុសល្អណាស់ខ្ញុំក៏ចង់បានបងប្រុសដែរអូមានបងប្រុសល្អត្រង់ណាបានមានបងប្រុសខ្ញុំអាចធ្វើជាប្អូនស្រីអូការពិតអាចចង់ធ្វើប្អូនស្រីគេហ
ម៉ាខ្ញុំដូចជាធ្លាប់ជួបពូនៅកន្លែងណាណែនៅព្រះវិហារមិនមែនទេនៅក្នុងសុបិនខ្ញុំនិយាយឲ្យលោកពូសុបិនយ៉ាងម៉េចលោកស្រឡាញ់ថ្មីនេះណាខ្ញុំយល់ថារូបរាងវាដូចជាឈឺឈាមណាតារៀតដូចជាចាស់ទុំជាងឈឺឈាមខ្ញុំយល់ថាបើមានអំបៅអាចមានកូនបែបនេះគឺប្រសាហើយមកមកសុំជើញម៉េចក៏លោកមិនថាបើលោកមានកូនបែបនេះគឺប្រសានោះហើយចុះមកមកមកហើយមកមកជើញសុំជើញជើញជើញអបអសាទរសុំជើញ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 មេបាប៉ៃអ៊ីមីងមិនចង់ឲ្យនាងនាំកូនចូលមកគុលការអ្នកមីងមីងគឺមេអំបៅហ៎ត្រូវឲ្យប្អូនប្រុសមានគេឲ្យខ្ញុំយកសបត់នេះឲ្យអ្នកមីងជូនពំគុលការអ្នកមីងគេអត់មាននិយាយអីទេអត់ទេគេថានេះជាចំណងដៃមេបាងនាងប្រកាសជាចង់ដឹងថាកូនអ្នកបានរលូតស្លាប់បាត់បង់ជីវិតឪពុកវាគឺជាអ្នកណាហើយនោះគឺជាប្តីរបស់នាងឈ្មោះប៉ៃអ៊ីមីងទេវតាអើយ
มันมันจะกาปิดเด้มันมันจะกาปิดเด้แม่มังตาอ้นจังใดนั้นสิปังไอ้นาตาอุ้ยตาอุ้ยเกตะเบิ่งบัดให้เชื่อๆในเพิ่นแต่ม่ะเองเกบารมคลังนะแม่มังทางนี้บ่สบายจิตตาอ้นสบายจิตเด้ม่บ่จะมันนี่อ้นสวังสร้างแม่นเด้สมโตก็กำมงสมังให้มาปุ้ยยนอกในพักมาสมังก็สมังจื้อจื้อจื้อไอ้ยังไม่จังอัดมือเพลย์ที่ไอ้ไอ้ท่านเนี่ยน่าอัดมือเพลย์ฮะยิงได้ไอ้มือฮะยิงได้ยิงได้กรอนแต่ด่าเนี่ยน่ามันเจ็ดด่าด่าตัวมุกเต๋ល្បងកំគិតច្រើនពេកអីមេអំបៅតាយនឹងថាគេណៃណាទេនៅឯណាសិសានអាយបាឡារបស់ខ្ញុំទៅផ្ទះថាតាអ៊ុយបើឃើញអ្វីឆាប់អមេរិកកាន់ប្រាប់ខ្ញុំភ្លាមល្បងបងយល់ថាមេអំបៅត្រកថាតាអ៊ុយកុំសួរច្រើនពេកឆាប់ទៅទៅប៉ុន្តែកុំឲ្យពួកគេឃើញអែសោះម៉េចក៏នាងនៅទីនេះថ្ងៃនេះនាងជាកូនកម្មុំម៉េចក៏នាងមិនរវល់នឹងគេតាអុយខ្ញុំប្រាប់បងកុំឲ្យផឹកច្រើនពេកបងមើលចោះម៉េចក៏បងមិនស្ដាប់ខ្ញុំថ្ងៃនេះគឺជាថ្ងៃ
មង្គលការរបស់នាងខ្ញុំចង់មកមើលឈឺឈឺមិនមែនខ្ញុំចង់ស្ដីឲ្យនាងទេនាងម្នាក់ពេកហើយនាងរៀបការរួចហើយមិនក៏នាងទុកកូនកំឡោះចោលនាងម្នាក់ពេកហើយលោកឈប់និយាយទៅខ្ញុំចង់ជ្រាបពេលជប់មង្គលការមកមើលឈឺឈឺនឹងមកមើលលោកនាងម្នាក់ដល់ម្លឹងថ្ងៃក្រោយនាងទៅវិញទៅនាងចេញមកអញ្ចឹងអ៊ីមីងអាចខឹងណាគេចង់ធ្វើយ៉ាងម៉េចតាមតែគេចាស់ខ្ញុំមិនខ្វល់ពីគេទេយ៉ាងម៉េចតើមានរឿងអីឥឡូវខ្ញុំមិននិយាយពីគេទេបងកុំសួរទៀតតើវ៉ៃហេតុអីទៅបងមកមុនពេលខ្ញុំជាប្អូនរបស់បងតែម្នាក់គត់មិនក៏បងធ្វើបែបនេះដាក់ខ្ញុំបងមិនគិតពីខ្ញុំទេហ៎ឯកបងលួចមកវិញតើខ្ញុំយ៉ាងម៉េចខ្ញុំលួចរត់ស្អីខ្ញុំក៏បានជួលកែជាមួយនាងនឹងអ៊ីមីងហើយដែរខ្ញុំរត់ដែរបងរត់មែនបងរត់រត់បាត់សមោលមែនគឺខ្ញុំមកមើលឈីវឈីវត្រូវហើយខ្ញុំយកស្គមឲ្យវាទៀតមើលនេះតើវ៉ៃប្រហែលជាខ្ញុំធ្វើខុសរឿងមួយខ្ញុំសួរបងបងធ្លាប់ស្រឡាញ់ខ្ញុំទេខ្ញុំធ្លាប់ស្រឡាញ់នាងឬអត់នាងមិនដឹងទេតាអុយពេលនេះខ្ញុំស្អប់បងណាស់ស្អប់បងទទួលខ្ញុំស្អប់បងពីមុនធ្វើជាបងថ្លៃគេហើយឲ្យខ្ញុំរៀបការពីដើមមកបងមិនដឹងថាស្រឡាញ់ខ្ញុំទេបងសំជាមនុស្សប្រុសទេពីដើមមកខ្ញុំតែងតែសមាសម័យចំពោះគេឯឡើយក្តីសម័យរបស់ខ្ញុំរលាយបាត់ហើយគេគឺជាជនបោកប្រាស់តាមានរឿងអីគេមានស្រីនៅខាងក្រៅគេទាំងពីរអ្នកម្នាក់ដៃគ្នាទេហើយស្រីនោះថែមទាំងមានកូនទៀតគេមានកូនជាមួយនឹងស្រីនោះហ៎ប៉ុន្តែយកចេញហើយតើអូនគឺមកពីបងបងរស់នៅជាមួយខ្ញុំយូរហើយហេតុអីបានជាបងមិនដែលនិយាយថាស្រឡាញ់ខ្ញុំមួយម៉ាត់បើមិនចឹងខ្ញុំមិនរៀបការជាមួយគេទេយឺតពេលហើយអត់ជាពេលទេឥឡូវទៅខ្ញុំដឹងថាខ្ញុំមិនអាចគ្មានបងទេខ្ញុំមិនអាចចិត្តពីបងទេតើអូយឲ្យខ្ញុំធ្វើយ៉ាងម៉េចសូមបងជួយខ្ញុំផង
លោកបងពេលដែលមេអំបៅទៅផ្លូវមកທາງចៃដនបានជួបថៅតាអ៊ួយផឹកស្រវឹងនាងគ្រាថៅតាអ៊ួយចូលផ្ទះក្រោយមកពួកគេជជែកគ្នារហូតខ្ញុំនៅខាងក្រៅស្ដាប់មួយសន្ទុះខ្ញុំយល់ថាអត់មានអ្វីសំខាន់ក៏ត្រឡប់មកវិញជជែកគ្នាពាក្យកណាទៀតទៅឲ្យជជែកស្អីទៅត្រូវហើយថៅតាអ៊ួយឲ្យមេអំបៅរស់ដោយសុខសានមេអំបៅថាគេមិនដែលគិតចង់រៀបការចូលគ្រួសារធំទេប្រកបជាមានបញ្ហាមិនមែនជជែកនេះធម្មតាទេណែបងមិនទៅទៅហើយអញ្ចឹងចិត្តរបស់គេក៏ទៅដែរអាយទៅសម្រាប់ទៅលោកបងកុំគិតច្រើនពេកអីខ្ញុំដឹងហើយបាទទេបងចូលទៅវិញចាមិនអីទេមិនអីទេស៊ីប៉ៅអេស៊ីប៉ៅស៊ីប៉ៅThank you.
នាងខ្ញុំអាចអញ្ជើញអ្នកនាងរំបានទេថតចេញទៅតានីធ្វើស្អីខ្ញុំផឹកស្រាខ្ញុំចង់រាំខ្ញុំចង់រាំជប់ផាត់ទៅទៅវិញជាមួយខ្ញុំលោកកងរវល់នឹងខ្ញុំអេតាចាស់ក្រែងចង់ជើញខ្ញុំឡើងរាំម៉េអីមីងអីមីងលោកប៉ាកែរំជាងតាចាស់នោះពិតមែនទេអោបខ្ញុំទៅអោបមកច្រោមពួកជិតទៅផឹកបន្តិចទៀតទៅយ៉ាងម៉េចដែរបានលោកផឹកប៉ុណ្ណាខ្ញុំផឹកប៉ុណ្ណឹងខ្ញុំផឹកជាមួយលោកប្រសើរណាស់ទៅយើងជប់ផឹកទៅទៅវិញជាមួយខ្ញុំអាយ៉ាលោកជាអ្នកណានាងធ្វើល្ងីល្ងើស្អីអំអញមិញខ្ញុំផឹកស្វឹងតានាងចង់ស្វឹងដែរហ៎តោះទៅវិញអើយលោកកុំរវល់ថយចេញទៅអេណែណែណែហេលោកជាអ្នកណានាងស្គាល់គេទេខ្ញុំមិនស្គាល់ទេអាយចង់ធ្វើជើងកាំងនៅទីនេះបែរទេញើប្រាប់អាយទៅចុះកុំចង់មកកករឿងនៅទីនេះមិនបានចេះតែខាត់ឯងចង់ធ្វើបាបយើងមែនទេហ៎ធ្វើបាបអាយតើយ៉ាងម៉េច
អាចចង់ចាំមិនយុខងអេបាទបាយបាយគ្នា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 អីបាយគ្នាបាយគ្នាអីជិះជិះបាយគ្នាទីទីអីទៅអីបាយយើងអីមិនស្អីបាយយើងហាអីតាអូយអីបាយយើងអីតាអូយអីបាយយើងអាចមិនស្អីអីបាយយើងអីបាយយើងអីបាយយើងជើងបាយអែងងាត់ហើយអ្នកបងគ្នាអីបាយបាយបាយហើយចាំបាយយើងជុកចាំមិនអីបាយគ្នាបាទហើយជុកបាយគ្នាទៅបាយគ្នាចាំបាយមិនបានបាយគ្នាទៅតាមរឿងអីបាយយើងត្រាំឡាបបាយអីតាអូយជុកឲ្យគ្នាជុកឲ្យគ្នាជុកឲ្យគ្នាទៅជុកឲ្យគ្នាតាអូយនេះជាកំហុសរបស់ខ្ញុំស្គាល់ខ្ញុំហើយហ៎ក្រាក់ឡាតោអុយមិនអីទេខ្ញុំមានរឿងអីទៅគឺខ្ញុំអារម្មណ៍ពីនាងខ្ញុំមានអ្វីត្រូវបារម្ភខ្ញុំធំប៉ុណ្្នឹងទៅហើយនាងជាស្រីចេញមកក្រៅចឹងគ្រោះថ្នាក់ណាស់មានអីគ្រោះថ្នាក់ទៅពេលនៅណានជីងថ្ងៃណាក៏ខ្ញុំចូលរាំងកសាលដែរបានហើយឆាប់ទៅសម្រាប់ទៅអត់ទេជាមោះលោកខោឈាមហើយខ្ញុំត្រូវជូនលោកតាមទីពេទ្យអេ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 ឆៃកៅឆៃកៅគេស្លាប់ហើយជួយសង្គ្រោះមិនទាន់ផងលោកគ្រូប៉ែតមានគេស្លាប យ៉ាមកសល់មិញខ្ញុំភ័យស្ទើរស្លាប់ទៅហើយគឺលោកជូនខ្ញុំមកទីពេទ្យទេហើយតើមានអណាទៀតតើនាងយ៉ាងម៉េចហ្នឹងខ្ញុំក៏មិនដឹងថាខ្ញុំយ៉ាងម៉េចដែរខ្ញុំគិតយល់ហើយផឹកស្រាហើយរំសបាយចិត្តមែនអាចបានភ្លេចទុកកង្វល់ចោលបានទឹកជាសបាយណាស់ខ្ញុំយល់ថាប្រហែលថ្ងៃនេះដូចជាច្បុកច្បល់ពេកហើយខ្ញុំមិនដឹងថាខ្ញុំកំពុងតែធ្វើអ្វីទេខ្ញុំក៏មិនដឹងថាខ្ញុំកំពុងធ្វើអីដែរតាអូយអរគុណលោកកំដោះខ្ញុំពេញមួយយប់កាប់ប៉ាត់ខ្ញុំជាមនុស្សលោភលន់ណាស់ខ្ញុំមើលដឹងហើយយ៉ាមេឃភ្លឺហើយកណ្ដោះហូរមួយថ្ងៃទៀតហើយតាអូយខ្ញុំចង់និយាយពីស្នេហាដំបូងរបស់ខ្ញុំប្រាប់លោកនៅពេលនោះខ្ញុំអាយុ18ឆ្នាំខ្ញុំនឹងមិត្តប្រុសរបស់ខ្ញុំបានអង្គុយនៅលើកាំជណ្ដើរថ្មភ្នំមួយរហូតដល់មេឃភ្លឺគេឈ្មោះថាឈឺចិនឡុងពេលប្រកួតកីឡាក្នុងសាលាគេតែងតែជាប់លេខ1រហូតនៅពេលនោះក្នុងខួរក្បាលខ្ញុំសប្បាយចិត្តជួគេការពិតពួកយើងគ្នារឿងអ្វីតោះតែសោះក្រោយមកគេប្រឡងចូលមហាវិទ្យាល័យក៏ទៅបាត់ប្រហែលជាគេបានបំភ្លេចមនោសញ្ចេតនានោះទៅហើយត្រូវហើយម្នាក់ម្នាក់សុទ្ធតែមានអតីតកាលបែបនេះវាសពេចសពិលហើយផ្អែមល្ហែមទៀតលោកក៏ធ្លាប់មានដែរត្រូវហើយ
បើគ្មានសមជាមនុស្សទេអអត្រូវហើយខ្ញុំនៅមានរូបថតគេទៀតនៅពេលនោះគេអាយុ18ឆ្នាំលោកមើលណែអូអាល្អិតនេះមុខស្រស់មែនណោះយកចេញមកមើលបានទេបានហើយចាតើគេជាអ្នកណារូបថតនេះគឺក្នុងសន្និសីទកាសែតរបស់មេម្បៅខ្ញុំឲ្យអ្នកកាសែតរួចថតបានអញ្ចឹងដាក់វានៅលើគេទៅអ្នកប្រុសអ្នកស្រីកាលពីម្សិលមិញបងសវឹងស្រារហូតដល់មិនដឹងខ្លួនទៅហើយហើយបងស្មានថាខ្លួនឯងសវឹងស្រាបីយប់បីថ្ងៃឯណោះសំតើអីមីងយប់មិញអូនក៏សវឹងដែរអូនពិតជាសវឹងមែនហើយចាក់សាលើបងទៀតផងអូនទុកបងជាជ្រូកមែនទេពិតមែនយប់មិញបងនេះដូចជាជ្រូកងាប់អញ្ចឹងខ្ញុំមករួនបងយ៉ាងម៉េចក៏បងនៅតែមិនភ្ញាក់យកតអ្នកស្រីទៅណាមីងណាមីងចេញទៅវិញចុះចាតាប្រយមមិញបោះធំខ្លាំងស្រាប់ពេញខ្លួនតាមានធ្វើរំខានដល់អូនទេយប់មិញបងសមករហូតដូចជាផ្កលាន់អញ្ចឹងបងពិតជាមិនដឹងខ្លួនសោះមែនបានអូនត្រឡប់មកវិញជាមួយនឹងបងមែនទេហើយអូននៅជាមួយបងរហូតមែនទេត្រូវហើយអូនដាស់ស្បែកជើងឲ្យបងបន្តមកទៀតអូនដាស់ភួយឲ្យបងបងមានអ្នកឃើញទេបងអាយមិនសមនឹងបងហត់នឿយហើយអត់នឿយហត់ទេគឺអ្នកស្រីទីនឿយហត់ម្សិលមិញរត់ចេញពីមង្គលការដល់យប់កណ្ដាលទ្រាទើបត្រឡប់មកវិញខ្ញុំរត់ចេញទៅព្រោះតែខ្ញុំមានមូលហេតុមូលហេតុអីមានគេយកសម្បត្តិមកច្បាស់បាស់ខ្ញុំបងអាយបងចង់ខ្ញុំប្រកាសពីអត្តន័យសម្បត្តិទេនោះជាសម្បត្តិអីទៅហើយជារបស់អ្នកណាគឺស្រីម្នាក់ពាក់ព័ន្ធជាមួយបងគេផ្ញើមកឥឡូវនេះបងរៀបការហើយពីមុនមានការពាក់ព័ន្ធជាមួយគេប៉ុន្តែឥឡូវនេះគ្មានការពាក់ព័ន្ធទេហើយអ្នកដែលបងមានការពាក់ព័ន្ធពេលនេះគឺមានតើអូនម្នាក់គត់បងអាយមានលឺទេថ្ងៃក្រោយបងកុំទៅរវល់រឿងខ្ញុំហើយនឹងអីមីងអីចាអ្នកស្រីអីមីងអូនចង់ទៅទិញថ្នាំបន្សាបស្រាយបងបន្សាបស្រាយបងធ្វើអីអូនមិនចាស់បងផឹកទេឥឡូវបងត្រូវការជួយភ្ញៀវច្រើនពេលដែលផឹកនោះគឺប៉ះពាល់ដល់សុខភាពណាស់ដល់ឥឡូវមានប្រពន្ធយកចិត្តទុកដាក់ខុសពីមុនហើយសភាពជំងឺរបស់គេពេលនេះគ្រោះថ្នាក់ណាស់ជំងឺអាចធ្វើទុកគ្រប់ពេលបើសិនជាមិនព្យាបាលល្អទេប្រហែលជាអាចបាត់បង់ជីវិតម៉េចក៏លឿនម្ល៉េះខ្ញុំមិនដែលលឺនាងថានាងមានបញ្ហាត្រង់ណាទេម៉េចក៏មានជំងឺលឿនម្ល៉េះស្រាប់តែកើតឡើងភ្លាមភ្លាមលោកស្មានថាជីវិតនឹងពឹងប៉ុណ្ណាទៅជីវិតប្រៀបដូចជាដើមឈើមួយដើមបើសិនជាសំណាងល្អជីវិតនេះមិនបាត់បង់ទេតា
គ្មានមធ្យោបាយអីអាចព្យាបាលទេស្ថានភាពពេលនេះគឺអញ្ចឹងនាងត្រូវតែលេបថ្នាំរាល់ថ្ងៃពីព្រោះថាជំងឺសួររបស់នាងធ្ងន់ធ្ងរណាស់ហើយចំណាយអ្វីដែលលោកត្រូវធ្វើគឺធ្វើឲ្យនាងសប្បាយចិត្តពិសេសកុំធ្វើការហត់នឿយហើយត្រូវថែខ្លួនឲ្យបានល្អហើយថ្នាំដែលអាមេរិកសាជ្រាវឃើញនោះគឺថ្លៃបន្តិចបើសិនជាផឹករាល់ថ្ងៃគឺចំណាយអស់ច្រើនណាស់ដូច្នេះហើយលោកត្រូវតែត្រៀមខ្លួនឲ្យហើយលបងរកខ្ញុំហ៎ជួយធ្វើការខ្ញុំមួយកុំអូនណាត់អីសោះតើកែខ្ញុំតែងឆ្នាំដូចជាអ្នកនាងអំបញ្ញមិញបាទអ្នកណាតែងឆ្នាំដូចលោកចឹងចំនួនចិត្តបុគ្គលកុំរវល់អីត្រូវឲ្យអីមិញអូនយកឆ្នាំមកសាស្ត្រស្រានេះឲ្យបងបើមិនចឹងអូននឹងភ្លេចទៀតទៅហើយល្អណាស់បើមានវាឲ្យថ្ងៃក្រោយបងផឹកមិនសិនស្បឹងទេបងអីមីងបងបើកឡានយកល្អកុំផឹកស្រានេះគឺជាធម្មសេចក្តីស្រឡាញ់អាចបន្សាបស្រាអូនស្រឡាញ់ផឹកស្រាចូលចិត្តចៅហ៊ី就像微风轻吻飘零的红枫阳光带给他那是一片春